ថតទូរស័ព្ទ Oppo S12 អីគាត់ចឹងចឹងគឺដូចគាត់ថាគាត់ទៅកាត់បានស្អាតដែរវាលក្ខណៈមកខ្ញុំងំគឺបុកយើងអត់ស្អាតអញ្ចឹងអ្នកនរគ្នាប្រកាសជាឃ្លានបាយហើយ